ខ្ញុំស្នើឲ្យរដ្ឋាភិបាលថៃលោកជំទាវនាយករដ្ឋមន្ត្រីឬក៏អ្នកនយោបាយពិនិត្យឡើងវិញចំណុចនេះពិនិត្យថាប្រទេសរបស់អស់លោកអ្នកមិនមែនមានរឿងតែមួយកម្ពុជាទេណាជំទឹះអញ្ចឹងត្រូវតែពិនិត្យឡើងវិញមួយទៀតបាទគឺខ្ញុំមើលទៅប្រតិកម្មផ្សេងដែលអ្នកនយោបាយថៃធ្វើឡើងខ្វះភាពចាស់ទុំខ្វះការចេះដឹងខ្ញុំសូមគោរពបញ្ញវន្តថៃជាច្រើនដែលលោកមានការចេះដឹងយល់ហើយបាននិយាយប្រាប់ជាសាធារណៈដល់រដ្ឋាភិបាលដល់កងទ័ពដល់អ្នកនយោបាយថៃអំពីការពិតគេអ្នកចេះដឹងមានច្រើនណាស់នៅក្នុងប្រទេសថៃប៉ុន្តែមិនដឹងយ៉ាងម៉េចរដ្ឋាភិបាលធ្វើដូចចរិតកូនក្មេងដូចខ្ញុំនិយាយមិញធ្វើអីមិនបានក៏បានជេរដែរថ្មីឲ្យមានសម្លេងវាជារឿងមួយដែលខ្វះភាពចាស់ទុំខ្លាំងណាស់អញ្ចឹងខ្ញុំសូមផ្ដល់អនុសាសន៍ទៅវិញក្នុងនាមអ្នកនាំពាក្យរាជរដ្ឋាភិបាលឈប់ទៅបាទឈប់ទៅចរិតលក្ខណៈបែបហ្នឹងបាទកែទៅហើយខ្ញុំសូមថាជំនួសឲ្យការប្តឹងផ្ដាល់កម្ពុជាពីករណីដែលខ្ញុំលើកមិញថៃអាជ្ញាធរថៃគូយកពេលវេលានេះទៅស៊ើបអង្កេតករណីដែលទាហានរបស់ខ្លួនបាញ់សម្លាប់កងទ័ពខ្មែរម្នាក់កាលពីថ្ងៃ28ខែឧសភានេះជាឃាតកម្មពិតប្រាកដនៅលើទឹកដីរបស់ដៃទទួលស្គាល់យកជួនដៃដល់ទៅផ្ដន់ទាទូនេះទើបជាកិច្ចការដែលត្រូវធ្វើមិនមែនធ្វើពាក្យបណ្ដឹងឲ្យទៅលឺសម្លេងអត់ប្រយោជន៍នឹងទេបាទវាគួរឲ្យអស់សំណើចខ្មាស់គេ